នៅក្នុងផ្ទះចាស់ប្រកបឿងមួយខ្នងតាជឿមដែលជាពុកចៅចិត្តនៅស្រុកស្វាយប៉ោខេត្តបាត់ដំបងជាតកូសេរីពងកំពុងតែដេកស្តុកស្ទឹងនៅលើក្រែទោះបីលោកគ្រូពេទ្យស្អាតខំប្រឹងព្យាបាលយ៉ាងណាក៏ពុំអាចជាសះស្បើយឡើយមុននឹងស្លាប់ទៅគាត់បានផ្ដែផ្ដាំចៅចិត្តនៅគាថាមួយបទថាអត្តាអត្តណូនីថោក្រោយពីឪពុកស្លាប់ទៅលោកគ្រូពេទ្យស្អាតក៏បានណែនាំឲ្យចៅចិត្តទៅធ្វើជាកម្មករនៅប៉ៃលិននៅផ្ទះលោកលួងរតនសម្បត្តិដែលជាពុកម៉ារបស់លោកបានសម្បត្តិពីគ្រូពេទ្យស្អាតហើយចៅចិត្តក៏ធ្វើដំណើរទៅប៉ៃលិនហើយក៏បានលោកលួងរតនសម្បត្តិទទួលឲ្យនៅជាមួយធ្វើជាកម្មករត្បូងតាំងពីនោះមកចៅចិត្តខិតខំធ្វើការជាកម្មករជីកត្បូងឥតមានខ្ជិលច្រអូសឬទម្រុនឡើយជាហេតុបណ្ដាលឲ្យលោកលួងរតនាសម្បត្តិពេញចិត្តយ៉ាងខ្លាំងចំណែកពួកកម្មករដទៃទៀតក៏មានការពេញចិត្តស្រឡាញ់រាប់អានចៅចិត្តគ្រប់គ្នាយប់មួយចៅចិត្តច្រៀងបទយុវភិរមនៅក្នុងខ្ទមរបស់ខ្លួនសម្លេងចម្រៀងធ្វើឲ្យខុននារីដែលបានចុះមកកំសាន្តក្នុងសួនឮត្រឹមពីរោះមិនបានក៏បណ្ដាលឲ្យចូលទៅក្នុងលំនៅទូចរបស់ចៅចិត្តខុននារីនិងចៅចិត្តសន្ទនាគ្នាជាពាក្យផ្ដោះផ្ដងផ្សេងហើយគេក៏ចេញទៅទីវាលសួនច្បារសំណេះសំណាររាក់ទាក់ទៅតាមមនុស្សរបស់គេរៀងខ្លួនលុះស្អែកឡើងពេលព្រឹកវេលាដែលចៅចិត្តទៅជីកត្បូងគេមានភពបានជួយរវេឡានម្ចាស់របស់គេដែលបំរុងទៅស្រុកសង្កែទទួលលោកបាឡាត់ស្រុកតាសុនអ្នកបើករថយន្តការបើឃើញចៅចិត្តចេះបើកឡានគាត់ក៏សុំច្បាប់មួយពេលព្រោះជាប់ធុរៈលោករតនសម្បត្តិក៏ព្រមឲ្យចៅចិត្តជំនួសតាសុនក្នុងការស្នាក់ជូនដំណើរចៅហ្វាយទៅដល់ស្រុកសង្កែចៅចិត្តបានកាន់កន្ត្រកដើរតាមក្រោយខុននារីទៅផ្សារទិញអីវ៉ាន់សັບគ្រប់អស់ហើយខុននារីនិងចៅចិត្តក៏ត្រឡប់មកទទួលរតនសម្បត្តិនិងលោកបាឡាត់ស្រុកវិលទៅប៉ៃលិនវិញតែអកុហលមកដល់ពាក់កណ្ដាលផ្លូវឡានក៏ខូចបណ្ដាលឲ្យមានការទាស់សម្ដីខ្លះរវាងចៅចិត្តនិងលោកបាឡាត់ព្រោះម្នាក់សុទ្ធតែប្រចាំទៅលើសម្រស់នាងខុននារី